Rương hào nâng ta cha đồn cha. Bà chúm rương bền khả mai phía tì bí, tùm bò tì mờ rôi xài sập pram mùi, đò tùm bò tì mờ rôi xài sập pram bì. កាលពីព្រេងនាយមានហៅម្នាក់ជាអ្នកទាយគុនគូមើលឆុតណាស់ហៅនោះនៅស្រុកជាមួយនឹងតាចាស់យាយចាស់មានកាលថ្ងៃមួយតាចាស់ដូនចាស់គាត់នាំគ្នាទាំងពីរនាក់ទៅនេសាទត្រីនៅបឹងក្បែរភូមិគាត់ពេលនោះគាត់រត់បានត្រីរស់មួយហើយនឹងបានទន្សាយលុងទឹកមួយដល់ល្ងាច គាត់ត្រឡប់មកផ្ទះវិញគាត់យកទន្សាយគ្របនឹងអង្រុតទុកនៅកណ្ដាលច្បារបន្លែខាងមុខផ្ទះរបស់គាត់ត្រីរស់គាត់ដាក់ទ្រុងប្រោះទុកក្នុងត្រពាំងនៅជិតច្បារបន្លែគាត់ក្បែរកន្លែងទុកទន្សាយដល់ព្រឹកឡើងតាចាស់យាយចាស់គិតគ្នាថាអឺយើងទៅរកហៅទាយមើលថាតើព្រឹកនេះយើងបានមហូបអ្វីស៊ី បើហៅនោះទីត្រូវណាយើងជឿថាពូកែមែនព្រោះចាប់បានត្រីរស់មួយទន្សាយមួយបំរុងនឹងទុកធ្វើម្ហូបអាហារស៊ីនៅព្រឹកនេះឯងដល់ព្រមព្រៀងគ្នាស្រេចហើយក៏ដើរទៅលុះទៅដល់មុខផ្ទះហៅនោះតាចាស់ក៏ស្រែកសួរទៅម្ចាស់ផ្ទះថាអឺអ្នកអើយលោកគ្រូនៅទីហ្នឹង ម្ចាស់ផ្ទះក៏ប្រាប់មកតាចាស់ដូនចាស់ថាគាត់នៅនេះឯងមានការអីហ្នឹងតាយាយអញ្ជើញចូលមកតាចាស់យាយចាស់ក៏នាំគ្នាចូលទៅបន្តិចហៅដណ្ដឹងសួរមកតាយាយថាអូចុះអញ្ជើញមកនេះមានការអ្វីដែរហ្នឹងលោកតាលោកយាយតាចាស់យាយចាស់ជម្រាបទៅហៅវិញថា ខ្ញុំមកទីនេះមានការបន្តិចបន្តួចទេសូមលោកគ្រូមេត្តាករុណាចោហៅសួរថាមានការអ្វីដែរចូលថាមកចោតាចាស់យាយចាស់ក៏និយាយថាអូលោកគ្រូអើយយើងខ្ញុំទាំងពីរអ្នកនេះអត់មហូបអាហារទទួលទានពី3ថ្ងៃហើយ តើព្រឹកនេះយើងនឹងបានអ្វីទទួលទានខ្លះទៅហៅចាប់កដាឈ្នួនលើកឡើងវាយលេខមើលឲ្យតាយាយមើលរួចស្រេចក៏ជម្រាបតាយាយថាព្រឹកនេះណាតាយាយឯងនឹងមុខតែលឹកប្រហុកក្នុងពាងហើយតាយាយឮហៅថាដូច្នោះក៏នឹកក្នុងចិត្តថា ยี่เฮานี่เมียนปูกายไอ้บันทึกเต้ตีแต่ประเดแต่ประดาใต้มาดองเฮ้ยยืงกลุ่มชื่อไอ้กึดตาปนนอกก็นอมคเนียเลียหาบอกแต่วิ่งหายยี่ก็ปราตาเอาแต่จับยกไตรปิตรุงตื่นเฟือกระบายตระแปงจิตแต่ตาลูกจับไตรยกมะกระไรไตรเวียบ่มราหรวดโหลดจ่อตระแปงตื่อ ตาก็สู้ตะยกองรถได้ครบต้นสายหมกดังรถไตรไอ้ต้นสายในขนมองรถนุกกับอาลรถบัดเตียดยีเมื่อปีเลอร์หมกเคยต้นสายรถโจลตะขนมเปรย์ก็สลายปราบตาถาตาตาต้นสายรวยเตอร์เฮ้ยตาปราบเตวิงถายีเอ้ยไตรเวียก็บ่มราห์รวยปีใดเตอร์เฮ้ยได้ยีก็บรรโตตาถา តែឯងនេះសំតែស៊ីប្រហុកក្នុងពីងដូចគេទាយពីព្រឹកមិញនេះឯងតាលឺយាយថាដូច្នោះក៏នឹកឃើញថាគ្រូទាយឆុតមែនដល់ពេលបាយព្រឹកតាចាស់ដូនចាស់ក៏នាំគ្នាស៊ីប្រហុកក្នុងពីងដូចហៅទាយឲ្យនោះមែនទើបតាចាស់ដូនចាស់នោះជឿថាហៅចេះដឹងត្រឹមត្រូវតាមក្បួនតម្រាប្រកបមែន
bát rương hào nâng ta cha đôn cha chọc trầm tài bồn nè.